Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាប្រដាល់គុណខ្មែរមួយគឺនិយាយអំពីជំនួបរវាងកីឡាករឡុងជិនជិមប៉ះជាមួយនឹងខឹមបូរ៉ាលើសង្វៀនស៊ីនស៊ីនៅថ្ងៃ40សប្តាហ៍នេះអញ្ចឹងសំណារអំប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅព័ត៌មានកីឡាប្រដាល់គុណខ្មែរមួយនោះទាំងស្រុងដោយតទៅ លោករីគីបានឲ្យដឹងថាកូនសិស្សរបស់ខ្លួនក៏ស្រែកឃ្លានជ័យជំនះនោះដែរមិនផ្ដោតលើប្រាក់រង្វាន់ណាស់ណាទេប៉ុន្តែចង់បានកិត្តិយសកេរ្តិ៍ឈ្មោះដែលធ្លាក់ចុះកន្លងទៅមកវិញគ្រូបង្វឹករបស់ឡុងជិនក៏មិនបានបញ្ជាក់ច្បាស់ថាសិស្សរបស់ខ្លួនគេចពីសន្លប់បានឬដាច់ខាតឈ្នះខេមបូរ៉ានោះទេគ្រាន់តែដឹងថាឥឡូវនេះរូគេឡុងជិនកំពុងប្រឹងប្រែងហ្វឹកហាត់ខ្លាំងជាពិសេសកម្លាំងស៊ូនេះតែម្ដងថែមទាំ
ដែលមានសម្រាប់ទប់ទល់នីការប៉ះគ្នាថ្ងៃសៅរ៍ដែរគ្រូបង្វឹករូបនេះបន្ថែមទៀតថាបូរ៉ាបើចង់ឈ្នះឡុងជិនក៏មិនងាយដែរ រំលឹកដែរថាឡុងជិនមិនដែលជួបប្រកួតជាមួយខេមបូរ៉ាពីមុនមកទេហើយការប៉ះគ្នានារសៀតថ្ងៃសៅរ៍ទី26ខែសីហាឆ្នាំ2020ជាលើកទី1ហើយសម្រាប់ពួកគេឡុងជិនជាកីឡាករមកពីក្លឹបខ្លារខិនកុនសិស្សលោករីគីអញ្ចឹងបងប្អូនប្រិយមិត្តបាទកំភ្លេចរងចាំតាមដានទស្សនាការប្រកួតរវាងកីឡាករឡុងជិនជាមួយនឹងខេមបូរ៉ាហើយសម្រាប់ឡុងជិននេះដែរគឺជាលើកទី1ហើយសម្រាប់ដែលមកជួបជាមួយនឹងខេមបូរ៉ា អញ្ចឹងចង់ដឹងថាតើឡុងជិននឹងអាចទប់ទល់ឬក៏គេចអំពីការសន្លប់ព្រោះប្រមាណប្រកួតចុងក្រោយគឺខេមបូរ៉ាបដូរដៃគូឲ្យសន្លប់ឬបោះបង់ការប្រកួតបាទជារឿយៗហើយការប្រកួតនេះគឺធ្វើឡើងនៅសង្វៀន CNC ដែលជាចំនួនបណ្ដាប្រាក់លានអញ្ចឹងបងប្អូនប្រិយមិត្តបាទកំភ្លេចនឹងចាំតាមដានទស្សនាទាំងអស់គ្នាតើនរណានឹងខ្លាយជាម្ចាស់ប្រាក់លានសម្រាប់ឡុងជិនហើយនឹងខេមបូរ៉ា ខ្ញុំបាទក៏សូមបញ្ចប់នូវអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយនេះត្រឹមតែប៉ុណ្ណេះនិងជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូភ្លាមៗមុនគេពី Channel SokhengReader ខ្ញុំបាទសូមអរគុណសូមជម្រាបលា